ឡាយលក្ខិណាបង្ហាញវត្តមានជាមួយបងប្អូនខ្មែរនៅកាណាដាទាមទារឲ្យអន្តរជាតិជួយអន្តរាគមន៍ធានាសន្តិភាពនៅកម្ពុជា បើទោះបីជាកំពុងរស់នៅឯប្រទេសកាណាដាក៏ដោយប៉ុន្តែតារាចម្រៀងនាងឡាយលក្ខិណាមិនបានសំងំស្ងៀមមិនអើពើជុំវិញសង្គ្រាមឈ្លានពានរបស់ថៃមកលើកម្ពុជានោះឡើយពោលនាងបានបង្ហាញវត្តមានជាមួយបងប្អូនខ្មែរនៅទីនោះដង្ហែជាមួយក្បួនទាមទារឲ្យរដ្ឋាភិបាលប្រទេសកាណាដានិងប្រទេសមហាអំណាចធំធំជួយអន្តរាគមន៍ដើម្បីធានាសន្តិភាពនៅកម្ពុជាជុំវិញចំនួនជាមួយនឹងថៃឡាយលក្ខិណាបានឈរកាន់ទង់ជាតិខ្មែរនិងកាណាដាជាមួយបងប្អូនដែលរស់នៅទីនោះជាច្រើនរូបនៅមុខស្ថានីយ៍វិទ្យុផ្សាយសំឡេងរបស់ប្រទេសកាណាដាក្រោមអាកាសធាតុដ៏ត្រជាក់ក្នុងគោលបំណងឲ្យអន្តរជាតិជួយធានាសន្តិភាពនៅកម្ពុជាជុំវិញចំនួនជាមួយនឹងថៃបើទោះបីជាពេលនេះប្រទេសទាំងពីរបានឈានទៅដល់បទឈប់បាញ់ភ្លាមៗមួយកាលពីពេលថ្មីៗនេះក៏ដោយតាមរយៈរូបភាពជាច្រើនសន្លឹកបង្ហោះលើបណ្ដាញសង្គមតារាចម្រៀងនាងឡៃលក្ខិណាបានភ្ជាប់ជាមួយសំណេរថាការប្រកាសផ្អាកបទឈប់បាញ់72ម៉ោងរបស់ភាគីថៃមិនបានបង្ហាញពីគោលជំហរឈប់ឈ្លានពានរបស់ទាហានថៃមកលើកម្ពុជានោះទេដូច្នេះយើងខ្ញុំជាប្រជាពលរដ្ឋខ្មែរដែលរស់នៅប្រទេសកាណាដានៅតែបន្តក្រោកឈរធ្វើបាតកម្មអហិង្សានៅមុខស្ថានីយ៍វិទ្យុកាណាដាទាំងអាកាសធាតុដ៏ត្រជាក់ដើម្បីធ្វើការស្នើសុំដល់រដ្ឋាភិបាលនៃប្រទេសកាណាដាក៏ដូចជាបណ្ដាប្រទេសដែលមានអំណាចធំៗទាំងអស់សូមដល់នៅការអន្តរាគមន៍មួយដែលអាចធានាបាននៅភាពជាក់លាក់ថាប្រទេសកម្ពុជារបស់យើងនឹងមានសន្តិភាពជៀសផុតពីការរុករានពីសំណាក់របស់ទាហានថៃស្រែកឃ្លានសង្គ្រាមបន្តទៅទៀតពិសេសឲ្យបងប្អូនយើងរស់នៅតាមបណ្ដាព្រំដែនកម្ពុជាថៃរស់នៅបានសុខសន្តិភាពដូចដើមវិញ Cambodia need peace ដោយឡែកបើយោងតាមការប្រកាសរបស់សហគមន៍ខ្មែរនៅប្រទេសកាណាដាបានឲ្យដឹងថាខ្មែរម៉ុងរ៉េអាល់បានជួបជុំគ្នាធ្វើបាតកម្មអហិង្សានៅមុខស្ថានីយ៍វិទ្យុនិងទូរទស្សន៍កាណាដានាទីក្រុងម៉ុងរ៉េអាល់កាលពីថ្ងៃអាទិត្យទី28ខែធ្នូឆ្នាំ2025ក្រោមសីតុណ្ហភាពដក18អង្សាដោយមានបងប្អូនខ្មែរចូលរួមប្រមាណជាង300នាក់អ្វីត្បិតតែមានការផ្អាកឈប់បាញ់ក្នុងរយៈពេល72ម៉ោងឬក៏ជាអចិន្ត្រៃយ៍យ៉ាងណាក៏ដោយក្នុងនាមពួកយើងខ្ញុំជាប្រជាជាតិកាណាដាដើមកំណើតខ្មែរដែលមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការចុះខ្សោយនៃក្របខ័ណ្ឌការទូតដែលមានប្រទេសកាណាដាចូលរួមចំណែកក្នុងការកសាងប្រវត្តិសាស្ត្រគោលបំណងរបស់យើងខ្ញុំក្នុងការធ្វើបាតកម្មនេះគឺសូមស្នើសុំជាផ្លូវការដល់រដ្ឋាភិបាលកាណាដាបញ្ជាក់ឡើងវិញនៅការបដិញ្ញាចិត្តចំពោះការគោរពអធិបតេយ្យភាពទឹកដីនិងច្បាប់អន្តរជាតិគាំទ្រយ៉ាងសកម្មក្នុងការបញ្ជូនអ្នកអង្កេតការអន្តរជាតិដើម្បីធានាឲ្យមានការផ្ទៀងផ្ទាត់ការអនុវត្តបទឈប់បាញ់ចូលរួមដោយផ្ទាល់ក្នុងដំណើរការការទូតដើម្បីធានាបាននូវសន្តិភាពប្រកបដោយនិរន្តរភាពនិងទទួលខុសត្រូវការរៀបចំបាតកម្មនៅមុខការិយាល័យស្ថានីយ៍វិទ្យុនិងទូរទស្សន៍កាណាដានេះក៏បានបញ្ជាក់ផងដែរនៅឆន្ទៈរបស់យើងខ្ញុំដែលមិនចង់ឃើញសង្គ្រាមឈ្លានពានពីសំណាក់យោធាថៃមួយនេះត្រូវបានផ្សព្វផ្សាយដោយភាពម៉ឺងម៉ាត់និងគោរពក្រមសីលធម៌សារព័ត៌មានដោយជៀសវាងការផ្សព្វផ្សាយរាល់ការលើកឡើងរបស់យោធាថៃដោយគ្មានការផ្ទៀងផ្ទាត់អង្គហេតុឲ្យបានត្រឹមត្រូវនិងមានតុល្យភាពទន្ទឹមនឹងនេះក៏មានការឆាត់លេខាលើញត្តិដើម្បីផ្ញើជូនលោកនាយករដ្ឋមន្ត្រីកាណាដាក្នុងការចូលរួមដោះស្រាយចំនួនព្រំដែនរវាងខ្មែរនិងថៃដោយសន្តិវិធីផងដែរបាតកម្មនេះត្រូវបានរៀបចំដោយសមាគមកីឡាខ្មែរកាណាដាដែលមិនស្ថិតក្រោមនិន្នាការគណៈបកនយោបាយឬក្រុមជ្រុលនិយមណាមួយឡើយ កុំជឿកុំជក់កុំជួញគ្រឿងញៀនបំណងល្អពី Writer New។